ដីទាំងអស់គ្នាឥឡូវនាំគ្នាទៅលេងសាមកលេងសាយបាននៅខេត្តសៀមរាបផ្សារទំនើបហើយដល់ថ្ងៃនេះមនុស្សច្រើនមែនតើចិត្តតថ្ងៃចូលឆ្នាំខ្មែរបាននេះជាទិដ្ឋភាពផ្សារនៅខេត្តសៀមរាបចំទី4ហើយដល់តាំងតែងស្អាតបបៃចាឱកាសបន់ចូលឆ្នាំខ្មែរប្រពៃណីជាតិផងនេះមកពីអ្នកអពុនអានទឹកខាងលើអាននេះគាត់នឹងដាក់តាំងឲ្យហែលេងកើតនេះដើមមកគេទៅខ្ញុំចូលខាងដើមវិញហ៎ដើមទៅដើមទៅលេងបាននេះជារោងកុនលីជីននៅផ្សារនៅផ្សារនៅអត់ចិត្តផ្ទះទៅតាមចូលឆ្នាំឲ្យបានផ្ទះថ្មីនៅក្នុងខ្ញុំគឺថាមីឯងត្រូវខំពីមិនដែរស្គាល់គ្នាពេញតែជិននឹងជិនមិនដល់ហើយយើងបានជួបគ្នាតែពិតនេះស្អីគ្រប់សំនឹងវេលាឲ្យនៅក្បែរគ្នាជាជាបាទឥឡូវសិនសាបាទជាអត់ផ្ទះវិញតាមមានអីទៅទៀតបាទនេះជួបគ្នាតាមព្រោះទៅទៅបាទឥឡូវកុំដល់ចុះដល់ទៅចុះក្រោមទៅយកទៅមិញចង់លើកណ្ដាលទីលើចង់ចង់កណ្ដាលនេះបានទេណាទៅទៅយូរចង់កណ្ដាលមិញចង់ប្រកបមកហ្នឹងតែញ៉ាំទៅចេញវាចង់ប្រកបណាដល់អ្នកស្រែចូលក្រុងស្រែហ្នឹងស្រែហ្នឹងតែអាចកាន់នោះនេះអត់ទៅអ្នកស្រែមកស្រែពេកទៅចង់កណ្ដាលយូរឥឡូវនាំគ្នាមកថតជិះនៅព្រៃតោះថតជិះ